ខ្ញុំនិយាយមែនណាខ្ញុំលេងហ្គេមហ្នឹងរាប់ឆ្នាំហើយបើថាបាញ់ចាញ់គេហ្មងគឺខ្ញុំមកខឹងទេប៉ុន្តែខ្ញុំខឹងបំផុតអាគ្នាឯងធ្វើស៊ីគ្នាឯងហ្នឹងមក មែន ហ្នឹងហើយ ទីទីគ្នាយើងដឹងហើយថាគ្នាឯងធ្វើស៊ីគ្នាឯងហ្នឹងវារបៀបម៉េចទៅគឺគៀងចិត្តខ្លាំងមែនតើហ្មងអ្នកគ្នាឯងគាត់មិនធ្វើស៊ីយើងតិចតិចទេណាគាត់ធ្វើស៊ីយើងសាហាវវាហ្នឹងគឺខ្ញុំលេងជាមួយនឹងពូសាហើយនឹងម៉ាស្លូហើយគ្នាយើងដឹងស្រាប់ហើយម៉ាស្លូគឺលេងនៅលើកុំព្យូទ័រអញ្ចឹងគឺប៉ះគីឡូសិតតែគីឡូកុំព្យូទ័រហ្មងសាហាវហ្មងអញ្ចឹងរាល់ពេលដែលឃើញមនុស្សហើយគឺខ្ញុំមិនសូវជាហ៊ានបុកចូលទេខ្ញុំចាំតែ support គេពីក្រោយពីក្រោយអញ្ចឹងណាព្រោះយើងដឹងសមត្ថភាពរបស់យើងណាយើងលេងលើទូរស័ព្ទអត់អាចតតាំងជាមួយនឹងកុំព្យូទ័របានទេវាភាគរយតិចដែលឈ្នះគេណាហើយកន្លែងហ្នឹងគ្នាខ្ញុំធ្វើស៊ីបានមួយ team មកក៏ជាកន្លែងដែលគ្នាខ្ញុំធ្វើស៊ីខ្ញុំដែរដែរគ្នាកន្លែងហ្នឹងគាត់តែបាញ់គេដាច់ team ភ្លាមខ្ញុំសួរទៅកាន់គ្នាខ្ញុំថាកន្លែងហ្នឹងអស់មនុស្សឯងមែនអត់លេខ3គេឆ្លើយលឿនមកថានៅទេមនុស្សនៅលើភ្នំទៀតច្រើនណាហើយខ្ញុំគ្រាន់តែលឺចឹងខ្ញុំមិនសូវជាហ៊ានបុកចូលទេអ្នកគ្នាប៉ុន្តែកន្លែងទៅមើលលេខ3នោះគឺបុកចូលយកមកអ្នកគ្នារបៀបថាគាត់អត់ខ្លាចគេគាត់លេងលើទូរស័ព្ទទេហើយគាត់ដឹងថាប៉ះកុំព្យូទ័រហើយតែអត់ខ្លាចគេប្រោយអ្នកគ្នាគាត់បុកចូលយកប្រោយអ្នកគ្នាឃើញជាក់ស្ដែងហីតែយើងដែរឃើញគាត់បុកចូលហើយបើយើងមិនបុកចូលដែរដូចវាមិនកើតអញ្ចឹងយើងត្រុតទៅជួយគាត់ហ្មងទៅហើយទៅពេលកលេចទៅឃើញតកកថៃទៀតអ្នកគ្នាកាន់តែចង់ចូលបាញ់ទៀតហើយយើងកលេចទៅមើលលេខ3បាំងកាយរត់បុកចូលមានខ្លាចគេមកបៀគ្រាន់តែថាទៅដល់ភ្លាមឡើងលោកសេះរត់ចោលខ្ញុំបាត់ កន្លែងហ្នឹងគឺខៀងចិត្តហ្មងអ្នកគ្នាកូនបាំងកាយមកមិនមែនបាំងកាយមកបាញ់គេគឺបាំងកាយមកលួចសេះរត់ដែរហើយខំចូលមានហើយគេបាច់លៀនសួរតាមអ្នកឯងណាអញ្ចឹងមកថាបាញ់ចាញ់គេមិនសូវខឹងហ្មងណាខឹងផុតអាគ្នាឯងធ្វើស៊ីគ្នាឯងហ្នឹងមកនិយាយវាធ្វើដូចហមហាណាបុកចូលឡើងទៅនឹងបាំងកាយហងហងដល់ពេលហើយមានអាជីសេះរត់ចោលហើយបាត់ដល់កោអត់ពាក្យនិយាយមក tôi lên sau nó thân đại នៅគ្នាយើងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងផងដែរហើយសម្រាប់គ្នាយើងដែលគាត់ចង់ top up តែមុនកុំភ្លេច website ឆៃ top up អ្នកគ្នា link website នៅខាងក្រោម comment ហ្នឹងឬក៏គ្នាយើង chat ទៅកាន់ page បុគ្គលក៏បានឈ្មោះទុកនៅលើ caption ហ្នឹងដូចគ្នាចឹងវីដេអូនោះក៏មានប៉ុណ្្នឹងទេbye bye ជុំជុំ។